ក្រាន់តែទទួលបានដំណឹងថាសម្ដេចអនុញ្ញាតឲ្យចិញ្ចឹមតោហ៊ីម៉ាស្រាប់តែម្ចាស់លើកឡើងពាក្យនៅក្នុងចិត្តទាំងយប់តែម្ដងបែបនេះថាបងប្អូនជាទីគោរពរាប់អានតោនេះមានឈ្មោះថាតោហ៊ីម៉ាដែលមានប្រភពមកពីប្រទេសអាហ្វ្រិកហើយនៅក្នុងពេលដែលគាត់យកមកចិញ្ចឹមតាំងពីតូចដែលមិនមានករណីទិញលក់អីទេនៅពេលដែលមានករណីពីនៃទឹកប្រាក់ 30,000 ដុល្លាររួចហើយដកហូតសត្វតោយកទៅដាក់ភ្នំតាម៉ៅមន្ត្រីអនុជានរៈរងនៅការរិះគន់យ៉ាងចាស់ដៃអំពីសំណាក់បងប្អូនអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមដែលមើលទៅហាក់បីដូចជាអយុត្តិធម៌ប៉ុនពេកដែលករណីទោះបីជាការអនុវត្តច្បាប់ក៏ដោយប៉ុន្តែយកទៅដាក់ភ្នំតាម៉ៅពលរដ្ឋជាច្រើនជាពិសេសភ្ញៀវទេសចរដែលលោកបានធ្លាប់ទៅលេងភ្នំតាម៉ៅលោកបានសម្ដែងនៅការមិនពេញចិត្ត នៅពេលដែលឃើញសัตว์ព្រៃនៅក្នុងភ្នំតាម៉ៅសัตว์ខ្លាសัตว์តោជាច្រើនដែលនៅជាស្ដែងនៅលើភ្នំនេះមានលក្ខណៈស្គមស្គាំងគ្មានបាសាច់ក៏ដូចជាគ្មានអាហារសម្រាប់ឲ្យសัตว์ស៊ីនោះដែលករណីនេះផងដែរភ្ញៀវទេសចរជាច្រើនក៏សម្ដែងនៅការមិនពេញចិត្តរហូតដល់មានការរិះគន់យ៉ាងច្រើនដែរចំពោះករណីដែលលើកឡើងផ្សេងៗគ្នាថា គួរតែថែរក្សារបស់ដែលយើងមានឲ្យបានល្អទៅចាំយករបស់គេទៅនៅពេលដែលបើថែរក្សារបស់ខ្លួនមិនបានល្អផងហើយមកយករបស់គេពីនៃជាទឹកប្រាក់រហូតដល់ 30,000 ដុល្លារទៀតវាជារឿងមួយគួរឲ្យសោកស្ដាយបំផុតហើយក៏ជារឿងមួយមិនគួរកើតបាននៅក្នុងពេលនេះស្របពេលនេះផងដែរប្រមុខរដ្ឋាភិបាលដែលមានសម្ដេចដែលចូលបានឆ្លើយតបជាមួយនឹងបងប្អូនប្រជាពលរដ្ឋបានដែរខមមិនស្នើសូមឲ្យសម្ដេច ចោះជួយបាទចំពោះករណីរឿងតោនេះផងដែរយប់ថ្ងៃទី4ខែកក្កដាឆ្នាំ2026នេះដំណឹងល្អសម្រាប់ម្ចាស់តោដែលសម្ដេចដេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានប្រកាសថាអនុញ្ញាតឲ្យម្ចាស់តោយកទៅចិញ្ចឹមវិញនៅក្នុងលក្ខខណ្ឌបាទម្ចាស់តោត្រូវតែធ្វើទ្រង់ឲ្យបានត្រឹមត្រូវនិងដើម្បីធានាសុវត្ថិភាពទាំងមនុស្សនៅក្នុងផ្ទះ នឹងអ្នករស់នៅជិតខាងនេះបើយោងទៅតាមការបញ្ជាក់នៅលើបណ្ដាเพจរបស់សម្ដេចតេជោហ៊ុនសែននិងបានបញ្ជាក់យ៉ាងដូចនេះថាក្រោយក្តាប់រឿងសត្វតោល្ងាចនេះខ្ញុំបានពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីក្រសួងកសិកម្មនិងបានឯកភាពគ្នាអនុញ្ញាតឲ្យម្ចាស់យកទៅចិញ្ចឹមវិញនៅក្នុងលក្ខខណ្ឌម្ចាស់គឺត្រូវធ្វើទ្រង់ឲ្យបានត្រឹមត្រូវដើម្បីធានាសុវត្ថិភាពទាំងមនុស្សនៅក្នុងផ្ទះ និងអ្នករស់នៅជិតខាងអរគុណបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសដែលបានផ្ដល់យោបល់និងអាណិតដល់សត្វតោជាមួយនឹងគ្នានេះផងដែរបើតាមរយៈខមមិនសម្ដេចតេជោបានបញ្ជាក់ថាបើសិនជាមានការផាកពីនៃត្រូវជូនត្រឡប់ទៅវិញនៅក្នុងនោះផងដែរសម្ដេចនាយករដ្ឋមន្ត្រីបានធ្វើការឆ្លើយតបចំពោះបងប្អូនប្រជាពលរដ្ឋដែលមានឈ្មោះបានដូចតទៅនេះដោយបងប្អូនប្រជាពលរដ្ឋបានខមមិន លើកឡើងថាសូមគោរពសម្ដេចពុកចោះណែនាំចំណែកលុយបាទថ្លៃផាកពីនៃសម្ដេចបានលើកឡើងថាបើសិនជាមានការផាកពីនៃត្រូវជូនត្រឡប់ទៅវិញនៅក្នុងនោះផងដែរក៏មានគណៈនៃ Facebook មួយទៀតបានលើកឡើងថាអញ្ចឹងពលរដ្ឋមានសិទ្ធិចិញ្ចឹមសត្វព្រៃហើយឬសម្ដេចក៏មានប្រសាសន៍ថានេះគឺជាករណីពិសេសដែលសត្វតោមួយនេះគាត់ចិញ្ចឹមតាំងពីតូច ដែលយើងត្រូវយោគយល់យ៉ាងណាក៏ដោយម្ចាស់តោនៅក្រោយពីទទួលដំណឹងនេះភ្លាមបានលើកឡើងថាជាបឋមគឺបានសូមថ្លែងអំណរអគុណយ៉ាងខ្ពង់ខ្ពស់ដល់សម្ដេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាដែលបានយកចិត្តទុកដាក់ចំពោះបញ្ហានេះហើយសូមអរគុណដល់ថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់ផងដែរដែល នឹងពុកម៉ែបងប្អូនប្រជាជនកម្ពុជាទាំងអស់ដែលបានជួយនឹងគាំទ្រដល់ហ៊ីម៉ារបស់ខ្ញុំបានផងដែរដែលខ្ញុំនឹងខ្ញុំបាននឹងបានរួននៅក្នុងប្រទេសកម្ពុជាទាំងមានអារម្មណ៍កក់ក្ដៅជាចុងក្រោយខ្ញុំសូមជូនពរឲ្យកម្ពុជានឹងចិនជាមិត្តដៃថែបជារៀងរហូតថែមទៀតផងករណីនេះផងដែរបងប្អូនជាទីគោរពរាប់អានគឺបងប្អូនមហាជនបាន គាំទ្រយ៉ាងមឹងមាត់និងយ៉ាងចាស់ដៃ
ចំពោះសំដេចតេជោនាយរដ្ឋមន្ត្រីនៅក្នុងការសម្រេចចំពោះរឿងតោមួយក្បាលនេះជាពិសេសបងប្អូនមហាជនសំដេចនៅការមិនពេញចិត្តនៅពេលដែលឃើញយកសត្វតោនេះយកទៅដាក់ភ្នំតាម៉ៅដែលកន្លែងភ្នំតាម៉ៅនេះបើយើងទៅតាមការបញ្ជាក់នឹងយើងបានឃើញជាក់ស្ដែងគឺមានករណីចិញ្ចឹមហាក់បីដូចជាមិនសូវបានល្អនោះទេដោយសារតែករណីចិញ្ចឹមហ្នឹងឯង អោតែសាត់ដែលស៊ីសាច់ជាអាហារភិជ្រានគឺស្គមស្គាំងតែម្ដងមានទាំងតោនិងខ្លានៅភ្នំតាម៉ៅមានស្រាប់ដែលភ្ញៀវទេសចរដែលលោកបានអញ្ជើញទៅលោកសំដែងនៅការមិនពេញចិត្តយ៉ាងខ្លាំងក៏ដូចជាលោកសំដែងនៅការមិនសប្បាយចិត្តនៅពេលដែលឃើញសាត់ដែលយើងបានទទួលសណាស្គមស្គាំងគឺចង់ឲ្យមានការថែរក្សាយ៉ាងយកចិត្តទុកដាក់នឹងការថែរក្សាប្រកបដោយគុណភាព ជារាភិបនិងប្រកបដោយការទទួលខុសត្រូវដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like